ាមួយនេះនោមឈរនោមអង្គុយនោមអង្គុយហ្នឹងចាមួយនេះខ្ញុំនោមអង្គុយចាមួយនេះខ្ញុំនោមឈរងាប់ហើយអញមុខឡើងស្អាតហើយនោមឈរទៅរឿងអីកូនកាមមុននឹងគេយកធ្វើធ្វើគ្នាប្តីប្រពន្ធហ្នឹងគេយកគេជាប្តីប្រពន្ធអូយបើឯងយកចិត្តចាញ់ហ្នឹងឯងអត់គេប្រាប់កូនខ្លួនទេរលកាមេរ៉ា action like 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 follow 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 comment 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 press any key to continue any key there's no fucking any key on ខ្ញុំមានលុយខ្ញុំចូលចិត្តចាយលុយខ្ញុំមានលុយខ្ញុំទៅណាចាយលុយខ្ញុំអត់ទៅលុយផ្ញើមិនបោះសុំវិញអូនលុយគេផ្ញើទេតែគេផ្ញើមកខ្លួនបងអាយ៉ាលោកតាមុនទៅណាគប់គប់អាយ៉ាលោកតាមុនទៅណាគប់គប់តារោមកដូចជាឈឺលេងអងអង្គបាត់អីក៏ចេះដែរជ្រៀងកាត់គេអាហូតព្រោះតែគេជ្រៀងចាប់មកបាត់មិនបានទេលោកព្រះឯងអើបើតានៅម្នាក់ឯងវាអប់សុកចេះតែជ្រៀងលេងចឹងទៅប្រូអូមានតំងន់ចាអាណាដឹងអាណាដែលនៅមួយវាចឹងជួយអបអសផ្ទះលោកពូដែលកូនលោកពូកំពុងតែមានតំងន់ហើយអត់ប្តីតែកែឆាប់ខ្ញុំតែខឹងអូបាយៗនេះគេយ៉ាងនេះគេយ៉ាងចាំយកមកអរអារីឡៃតនេះអរអារីទៅជីកនេះឡាយ哎呦我的妈你别笑ជាចឹងដល់20000ចាក់ចង់បានលុយនោះហាក់20000ណាខ្ញុំបើលេងមករោងបាន5000ហ្នឹងយក20000ឡោជាងអូណូណូណូ你别笑！
有人。哎呦我的妈！你别笑。哎呀，给陈大的呢。啊！有人！哎呀！No no no no！ 来，叔公，我们来弄包，弄包，来，你们三个。